มเสียថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើស្បែកសខ្ចីទន់រលោងស្អាតគួរឲ្យចង់ស្ទាបអង្អែលដែលប្រើរូបមន្តនៅផ្ទះប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅកាហ្វេប្រភេទផ្សេងទៀតដែលបងប្អូនមានឬក៏ប្រើកាកកាហ្វេក៏បានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយដែលការប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លានិងក្មេងជាងវ័យភ្លាមឥឡូវនេះសូមដាក់សាប៊ូដុសខ្លួនដែលជួយឲ្យស្បែកសចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូដែលជួយឲ្យស្បែកសប្រភេទផ្សេងទៀតដែលបងប្អូនមានបន្ទាប់មកបងប្អូនត្រូវការហ្វូមលាងមុខដែលជួយឲ្យមុខសចំនួនកន្លះស្លាបព្រាបាយសូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរួចលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់បាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូម comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ